សួស្តីអ្នកនរគ្នាស្វាគមន៍មកកាន់ Channel របស់ Min Yukiko ដែលថ្ងៃនេះ Admin នឹងមកសម្រាប់បន្តជាមួយនឹងសាច់រឿងប្រធានសិស្សរបស់ខ្ញុំជាបន្តទៀតដែលកាលពីភាគមុនយើងបានដឹងហើយថា Shang Moon គឺបាននាំ Taeseon ទៅក្រៅថ្នាក់ដើម្បីនឹងនិយាយគ្នាតែបើមើលពីសកម្មភាពរបស់អ្នកពីរវិញគឺថាមិននិយាយគ្នាទេនេះគឺថាមករវាយគ្នាហ្មងដោយ Shang Moon នឹងគឺបានចាក់ក្បួយកអារបស់ Taeseon ហ្មងហើយ Taeseon ក៏បានសួរទៅកាន់ Shang Moon ដែរថា Shang Moon នឹងចង់មិនលើនឹង Shang Moon ក៏ថាឯងគឺជាអ្នកប៉ះខ្ញុំមុនបន្ទាប់ពីនិយាយចឹងហើយ Shang Moon ក៏បានលើកស្លាកឈ្មោះមកដើម្បីបង្ហាញទៅកាន់ Taeseon ហើយក៏និយាយថាគ្រាន់តែឈរឲ្យស្ងៀមទៅចាំខ្ញុំពាក់វាឲ្យគាត់ថាឯងនឹងមិនពាក់វាមកទៀតទេអញ្ចឹងឯងបានយើងយកវាមកបន្ទាប់ពីនិយាយចឹងហើយ Shang Moon ក៏បានយកស្លាកឈ្មោះនឹងទៅពាក់ឲ្យ Taeseon ទៅហើយ Taeseon ក៏បានសួរដែរថាឯងកំពុងធ្វើអីហ្នឹងបន្ទាប់ពីពាក់ឲ្យ Taeseon ហើយ Shang Moon ក៏បាននិយាយទៅថាក៏មិនអាចមើលរំលងអ្នកដែលកំពុងប្រព្រឹត្តបែបហ្នឹងបានទេហើយវាគឺជាវិធីងាយស្រួលជាជាងការប្រយុទ្ធគ្នាជាមួយនឹងគាត់រាល់ពេលយេវាគ្រាន់តែជាស្លាកឈ្មោះឯងគ្រាន់តែពាក់វាទៅប៉ុន្តែបើសិនបើឯងនៅតែមិនយកទៅទុកដាក់ជាមួយនឹងវាទេរឿងផ្សេងទៀតនឹងតាមមកពីក្រោយមិនខានទេហើយពេលដែលកំពុងនិយាយហ្នឹង Shang Moon ក៏បានរៀបចំសេរីក្បាត់កឲ្យ Taeseon ផងដែរប្រាប់ទៅកាន់ Taeseon ទៅថាឲ្យសេរីក្បាត់ករបស់ឯងផងហើយ Taeseon វិញគឺកំពុងតែភាំងភាំងជាមួយនឹងសកម្មភាពរបស់ Shang Moon ហើយក្នុងចិត្តវិញក៏បានគិតថាខ្ញុំស្បកថាខ្ញុំអាចនឹងសម្លាប់គេជេរគេហើយនឹងអ្នករាល់គ្នាទៀតគ្មានរឿងអ្វីមួយដែលដើរតាមផ្លូវរបស់ខ្ញុំសោះហើយ Shang Moon នៅពេលដែលឃើញ Taeseon ប្រព្រឹត្តអញ្ចឹងទៅគាត់ក៏បានសួរទៅថា Taeseon នឹងមានបានស្ដាប់អីដែលគាត់និយាយហើយក៏យកដៃមករងនឹងប៉ះស្មារបស់ Taeseon ហើយប៉ុន្តែត្រូវបាន Taeseon នឹងចាប់ជាប់ដែលនិយាយថាខ្ញុំជឿស្ដាប់រឿងមិនពិតរបស់ឯងហើយខ្ញុំចាប់ផ្ដើមសង្ស័យហើយថាការពាក់ស្លាកឈ្មោះមួយនេះពិតជាអាចផ្លាស់ប្ដូរអ្វីមែនឬប៉ុន្តែមិនអីទេខ្ញុំនឹងពាក់វាប៉ុន្តែឯងត្រូវតែជួបមកប៉ះខ្ញុំទៀតហើយ Shang Moon ក៏បានថាទៅថាការពាក់ស្លាកឈ្មោះទៅមួយមុខមិនមែនជាទីបញ្ចប់ទេឯងត្រូវតែកែប្រែអត្តចរិតរបស់ឯងដែរយល់អត់បើឯងនៅតែបំពេញច្បាប់ខ្ញុំគ្មានជំរឿអ្វីក្រៅពីអន្តរាគមន៍ម្ដងទៀតទេហើយ Taeseon ក៏ស្រែកឡើងទាំងខឹងហ្មងថាចេញទៅតែភ្លាមៗហ្នឹងដែរលោកគ្រូក៏បានមកដល់ហើយក៏ស្រែកហៅ Shang Moon ជាមួយនឹង Taeseon ទៅដែលសួរថាពេលនេះឯងកំពុងតែធ្វើអីគេនៅកន្លែងហ្នឹងតែសួរពីអ្នកនេះមិនទាន់ឆ្លើយផងក៏បានងាកស្ដីឲ្យអ្នកនៅក្នុងថ្នាក់ទៅថាពួកគេនឹងកំពុងតែមើលអីគេបន្ទាប់ពីស្ដីឲ្យអ្នកនៅក្នុងថ្នាក់ហើយក៏បានងាកមកសួរពីអ្នកហ្នឹងវិញដែលនិយាយថាកុំប្រាប់ខ្ញុំណាថាពួកឯងកំពុងតែវាយគ្នាមិនគួរឲ្យជឿសោះប៉ុន្តែពេលហ្នឹងស្រាប់តែ Shang Moon និយាយឡើងថាមាននរណាម្នាក់មិនចូលរៀននោះគឺជាការបញ្យល់ទេខ្ញុំគ្រាន់តែបញ្យល់ Taeseon ពីច្បាប់ដោយសារតែឃើញគេមិនទាន់បានយល់ពីវានៅឡើយហើយលោកគ្រូក៏ថាទៅមែនឬគ្រាន់តែជាការបញ្យល់អញ្ចឹងហើយវាមិនធ្វើឲ្យពួកឯងវាយគ្នាទេមិនអីទេធ្វើឲ្យប្រកាសថាគេនឹងឆាប់ភ្ញាក់ខ្លួនបន្ទាប់ពីនិយាយអញ្ចឹងហើយគាត់ក៏ស្ងាត់ដែលធ្វើឲ្យ Shang Moon នឹងគឺមានជាការឆ្ងល់ហ្មងណាបន្ទាប់ពីស្ងាត់អស់មួយសន្ទុះហ្នឹងគាត់ក៏បានដេញពីអ្នកហ្នឹងឲ្យទៅស្នាក់ទៅនៅពេលដែលមកដល់ក្នុងនេះលោកគ្រូក៏បានឲ្យពួកគាត់នឹងផ្ដោតអារម្មណ៍ទៅដោយសារតែវាគឺជាពេលសំខាន់អញ្ចឹងហើយកុំញ៉ៃញ៉ៃហើយ Shang Moon វិញគឺគាត់អត់មានបានខ្វល់អីជាមួយនឹងពេលសម្ដីដែលគ្រូនិយាយនោះទេគាត់កំពុងតែគិតថាគាត់នៅតែអត់ទាន់ទទួលបានចម្លើយដែលហេតុអីបាន Taeseon នឹងគាត់មកយឺតអញ្ចឹងហើយគាត់ក៏គិតទៀតថាគាត់នឹងទុកវាចោលសិនយ៉ាងណាគេថ្ងៃហ្នឹងក៏ស្លៀកពាក់កៅអៅសមរម្យដែរប្រហែលជាខ្ញុំនឹងពិតជាអាចមើលឃើញគេផ្លាស់ប្ដូរហើយប៉ុន្តែកំឡុងពេលហ្នឹងដែរបើសិនជាយើងក្រឡេកមើល Taeseon វិញហើយគឺគាត់ដេកបាត់ហើយមិនថាម៉ោងទី2ម៉ោងទី3និងម៉ោងទី4នេះគឺថា Taeseon នឹងដេករហូតហ្មងដល់ពេលដែល Shang Moon គាត់បានឃើញអញ្ចឹងទៅគាត់ក៏បានគិតក្នុងចិត្តទៅថា Taeseon នឹងអត់យកចិត្តទុកដាក់សោះហ្មងណាបន្ទាប់មក Shang Moon ក៏បានឲ្យមានជេដែលអង្គុយតុមុខ Taeseon នឹងដាក់ Taeseon ទៅហើយមានជេវិញនៅពេលដែលត្រូវបាន Shang Moon ប្រើអញ្ចឹងទៅគាត់ក៏បានងាកទៅដាក់ Taeseon ដូចគ្នាប៉ុន្តែនៅពេលដែល Taeseon ផ្ញើមកហ្នឹងគឺថាគាត់មួម៉ៅហ្មងណាដោយសារតែមានមនុស្សនឹងមករំខានដំណេកគាត់ហើយ Shang Moon ក៏បានគិតថាមានអ្វីមួយមិនប្រក្រតីទេដោយសារតែជាធម្មតាហ្នឹងបើសិនជាមានសិស្សណាដែលគេងុយគេងក្នុងណាអញ្ចឹងទៅគ្រូគាត់ជាហៅគេប៉ុន្តែនេះពេញមួយវគ្គទី4គឺថា Taeseon ហ្នឹងអត់មានត្រូវបានគ្រូហៅសោះហ្មងឬមួយក៏អាចដោយសារតែគេហ្នឹងអង្គុយក្រោយពេកដែលគ្រូមើលឃើញហើយពេលហ្នឹងដែរលោកគ្រូក៏បានងាកមកដូចគ្នាហើយ Shang Moon ក៏បានគិតបន្តទៀតទៅថាឬមួយក៏គាត់ឃើញដែរតែគ្រាន់តែគាត់ហ្នឹង ignore វាចោលទោះជាយ៉ាងណាក៏ដោយខ្ញុំមិនអាចទុកវាចោលបានទេបើសិនខ្ញុំចង់ឲ្យគាត់យកចិត្តទុកដាក់តែបើមើលមកកាន់ Taeseon វិញហើយគឺគាត់នៅតែដេកដដែលអញ្ចឹងប៉ុន្តែមកសន្ទុះក្រោយមកហ្នឹងស្រាប់តែគាត់ស្រែកឡើងតែម្ដងថាអីគេទៀតហើយហើយភ្លាមហ្នឹងសិស្សប្រុសដែលបានដើរកាត់គាត់ហ្នឹងក៏សុំទោសទាំងភ័យទៅថាគាត់គ្រាន់តែដើរកាត់ហ្នឹងទេហើយ Taeseon ក៏បានសួរសិស្សប្រុសម្នាក់ហ្នឹងទៅថារបស់ម្នាក់នោះទៅណាបាត់ហើយគឺចង់សម្ដៅទៅលើ Shang Moon របស់យើងហ្នឹងឯងឯសិស្សប្រុសម្នាក់ហ្នឹងក៏បានប្រាប់ទៅថា Shang Moon គឺបានចេញទៅបាត់ហើយដោយសារតែវាគឺជាពេលអាហារថ្ងៃត្រង់ហើយនៅពេលដែលលឺបែបហ្នឹងហើយគាត់ក៏ងាកមកវិញរបៀបថាធូររុះសាហ្មងរបៀបថាគាត់អត់ចង់ជួបជាមួយនឹងកូនប្រុសទេហើយបន្ទាប់មកហ្នឹងសាច់រឿងក៏បានកាត់ទៅការិយាល័យប្រឹក្សាយោបល់វិញដែលយើងបានលឺថា Shang Moon បានសួរលោកគ្រូថាលោកគ្រូហ្នឹងចង់ជួបគាត់មែនហើយលោកគ្រូក៏ថាទៅធ្វើហើយហើយក៏ឲ្យ Shang Moon ហ្នឹងអង្គុយចុះមកបន្ទាប់មកគាត់ក៏សួរ Shang Moon ទៅថាញ៉ាំបាយថ្ងៃត្រង់ហើយនៅ Shang Moon ក៏ប្រាប់គាត់ទៅថាគាត់ញ៉ាំហើយហើយបន្ទាប់មកគាត់ក៏បានបន្តនិយាយទៀតទៅថាគាត់ពិតជាគោរពដល់ការទទួលខុសត្រូវរបស់ Shang Moon មែនតើហើយ Shang Moon វិញនៅពេលដែលលឺបែបហ្នឹងហើយគាត់ក៏បានអរគុណទៅកាន់លោកគ្រូទៅលោកគ្រូក៏បានបន្តនិយាយទៀតទៅថាវាមិនមែនជារឿងអីធ្ងន់ធ្ងរទេតែសិស្សដែលទៅផ្ទៃមកថ្មីហ្នឹងគេយ៉ាងម៉េចដែរតែគេប្រព្រឹត្តខ្លួនបានល្អហើយត្រូវអត់គេមិនបានចូលរួមក្នុងការវាយតប់គ្នាមិនគោរពច្បាប់ជាមួយនឹងរឿងផ្សេងៗទៀតទេតាមមែនទេហើយ Shang Moon ក៏បានប្រាប់ទៅថាគាត់ក៏មកទៅតាមមើលហើយគាត់នៅតែត្រូវការការណែនាំខ្លះទៀតខ្ញុំនឹងជួយគាត់ជាមួយនឹងកិច្ចការសាលាផងដែរហើយលោកគ្រូក៏ថាទៅគាត់ដឹងថា Shang Moon ហ្នឹងគឺគាត់ជាអត់ទុកវាចោលនោះទេ Shang Moon ក៏ថាមិនអញ្ចឹងទេប៉ុន្តែកុំបារម្ភអីបើសិនមកខ្ញុំនៅជាមួយនឹងគាត់ហើយលោកគ្រូវិញក៏គាត់តវិញទៅថាមិនអញ្ចឹងទេ Shang Moon ហ่าគឺលោកគ្រូបារម្ភពីឯងជប់ចេះតាមពលរបស់ឯងទៅលើគេទេទៅកុំទៅជាសេជាមួយនឹងគេអីហើយ Shang Moon នៅពេលដែលលើបែបហ្នឹងហើយគឺគាត់ឆ្ងល់មែនតើហ្មងមិនបានលោកគ្រូគាត់និយាយអញ្ចឹងអញ្ចឹងហើយបើ Taeseon វិញគឺមានជាការបទុះក្បាត់កទៀតហើយហើយនៅពេលដែលបទុះហើយហ្នឹងគឺមានជាការងាកមើលឆ្វេងស្ដាំហ្មងដោយសារតែគាត់ហ្នឹងគឺខ្លាច Shang Moon នៅនឹងដែរហើយឃើញគាត់ដល់ក្បាត់កអញ្ចឹងប្រកាសជាមករកគាត់ទៀតហើយ។